Hey everyone, welcome back. It's great to see you here today. បរោះដែលជាអ្នកទោសបែបនេះពិតជាមានភាពបិឆាតមែនទែនគាត់គ្រាន់តែមើលសៅដែរយើងកុកចាក់នោះគាត់អាចយកទៅផលិតខ្លួនឯងក្នុងកុកបានហើយគាត់បានផលិតឡើងដូចមែនទែនចឹងគាត់អាចចាក់សៅវានោះគាត់បានរត់ចេញទៅបាត់ទៅកាន់ទៅគាត់ជាអ្នកឆ្លាញ់ខាងជួសជុលខាងនឹងដោយសារតែពេលនោះតាគាត់បានចេះដល់ទៅបានបន្សល់ទុកអាគ្រឿងជួសជុលឲ្យគាត់ដោយសារតែប្រពន្ធតាគាត់ពេញចិត្តក៏បានហៅប៉ូលីសមកចាប់គាត់ដាក់ចូលគុកបាត់ទៅហើយគាត់បានព្យាយាមរត់ចេញពី3គុកពី3ដងហើយបានសម្រេចតែត្រូវបានមេគុកអីចាប់គាត់ដាក់ចុកគុកវិញទៅបានហ្នឹងហើយគាត់ពីមួយថ្ងៃទៅមួយថ្ងៃគាត់ព្យាយាមរកវិធីសាស្ត្រចេញបានហើយត្រូវប៉ូលីសចាប់ចូលវិញចេញបានហើយទៅត្រូវប៉ូលីសចាប់ចូលវិញថ្ងៃមួយគាត់បានយកអាសម្រាប់ដោះធ្មេញដាក់ភ្ជង់ធ្វើកាភ្លើងដើម្បីភ្ជង់មេគុកដល់ពេលនោះគាត់បានរត់ចេញទៅក្រៅបានហើយរយៈពេលដែលគាត់រត់នោះគឺ13ដងដល់ពេលតឡាការចាប់គាត់បានអីគឺដាក់គុកគាត់នៅនោះគឺ43ឆ្នាំធ្វើគាត់ឡើងមុខឡើងចាស់សក់ស្កើហើយដល់ពេលអ្នកទោសផ្សេងទៀតគេចេញឲ្យនៅតែគាត់ទេនេះជារឿងពិតដែលកើតមានចំពោះបារម្ភអ្នកដែលព្យាយាមឲ្យកុកចំនួន13ដងហើយគេត្រូវប៉ូលីសចាប់វិញដាក់ចុកកុកចំនួន13ដងដូចគ្នានេះជាការកកើតរបស់មេអំបៅដែលកើតចេញពីដង្កូវដំបូងដង្កូវនឹងវាបានចូលទៅក្នុងផ្លែលាវាមួយដែលមានសភាពខ្ចីវាបានចូលទៅក្នុងហើយដល់ពេលវាត្រូវពលឺថ្ងៃវាចាប់ផ្ដើមលោតคลิกគ្រុកឡើងពេញហ្នឹងអាតកៅណាមានសំណាងរស់ទៅត្រូវពលឺថ្ងៃហ្នឹងពេញទៅបានចេះរយបាត់ទៅហើយអាតកៅណាទៀតដែររស់រឿងមានជីវិតវាបានព្យាយាមលើកខ្លួនក្លុកឆ្លាញ់ទៅហើយកន្លែងណាដែលមានកន្លែងសភាពត្រជាក់បើមិនចង់ទេវាខ្លាចវាចិត្តរយអញ្ចឹងវាធ្វើដំណើរតាមពលឺថ្ងៃរហូតពលឺថ្ងៃទៅឆ្វេងវាទៅឆ្វេងពលឺថ្ងៃទៅស្ដាំទៅស្ដាំដល់ពេលវាធំដល់ក្ដីគឺវាអាចបំបែកអាក្របហ្នឹងឲ្យហោះចេញមកក្រៅបាននេះជារឿងពិតរបស់ផ្លែមួយដែលត្រូវដង្កូវយកធ្វើជាទីចម្រងដើម្បីបំលែងខ្លួនទៅជាមេអំបៅតូកពីអ្នកបកកនេះបានអស់សាំងនៅកណ្ដាលសមុទ្រហើយពេលនោះគាត់បានយកអាខ្សែនោះទៅគប់ទៅលើត្រីឆ្នាំដើម្បីរត់មានជីវិតគាត់បានយកអាខ្សែចងលើត្រីឆ្នាំអាត្រីឆ្នាំនោះហែទៅណាគាត់ហែទៅក្នុងដែរដោយសារតែគាត់អស់សាំងហើយអាជីបែគាត់នេះក៏អត់មានជីវិតមានជីវ៉ាទៀតគាត់បានស៊ីអាត្រីដែលគាត់នេសាទបានតាំងឆៅនឹងហើយអាត្រីឆ្នាំនោះវាព្យាយាមហែចុះឡើងរហូតហែរហូតដល់ពីមួយថ្ងៃទៅមួយថ្ងៃដល់ចិត្តដាច់ពោះហើយរហូតដល់ថ្ងៃមួយអាត្រីឆ្នាំនោះវាហែទៅដល់កូនកោះមួយស្រាប់តែត្រីឆ្នាំនោះចិត្តរយដល់ពេលនោះគាត់ឃើញកោះគាត់បានព្យាយាមសប្បាយចិត្តមែនទែនដល់ពេលគាត់ឡើងទៅដល់កោះគាត់ពិតជាអរគុណដល់ម្ចាស់ទឹកម្ចាស់ដីដែលបានជួយសង្គ្រោះជីវិតគាត់ខ្លាំងមែនទែននេះជារឿងពិតដែលកើតមានចំពោះបរិបទម្នាក់ដែរអស់សាំងនៅកណ្ដាលសមុទ្រហើយត្រូវត្រីឆ្នាំជួយសង្គ្រោះឲ្យគាត់រស់មានជីវិតនេះជាការហាត់ប្រាណនៅសម័យទំនើបនិងសម័យបុរាណនៅសម័យបុរាណការហាត់ប្រាណគឺមានសភាពស្រួលមែនតើដើម្បីទទួលបានរាងកាយមមាន់គ្រាន់តែរីទឹកពុះអស់ដាំដើមឈើដើរបាញ់សត្វអីតែប៉ុណ្្នឹងទេហើយការធ្វើអនុវត្តចឹងជារៀងរាល់ថ្ងៃទៅគឺទទួលបានសាច់ដុំធំហើយជាមួយនឹងផ្សំជាមួយនឹងអាហារដែលមានសភាពកាឡូរីជាសាច់គ្រាប់ល្ពៅគ្រាប់អីដែលធ្វើឲ្យចំនួនដល់សាច់ដុំហើយការធ្វើប្រខាត់បែបនេះគឺទទួលបានសាច់ដុំធំលឿនមែនតើអាចសាកល្បងបានកន្លងពេលធ្វើដំណើរតាមផ្លូវឡានគឺមានសភាពស្ទះមែនតើរហូតធ្វើឲ្យនារីម្នាក់ធុញនឹងការស្ទះនឹងពេកគឺមុខកញើកញើហើយគាត់នារីនោះបានឃើញផ្លូវបត់ទៅឆ្វេងមួយដល់ពេលគាត់បត់ទៅឆ្វេងហើយស្រាប់តែមានឡានផ្សេងបត់មកតាមហើយធ្វើជាឡានធ្វើឲ្យជាបន្តរហូតដល់ចិត្ត30-40គ្រឿងដល់ពេលយាយម្នាក់ដែលជាម្ចាស់ផ្ទះចោះមកដល់ឃើញថៃមានអ្វីកាត់ឡើងខ្ញុំមិនបានធ្វើខុសទេហើយអ្វីមកផ្ទះខ្ញុំច្រើនម៉េចធ្វើឲ្យយាយនោះមានអារម្មណ៍ថាភ័យខ្លាចខ្លាំងនេះជារឿងពិតដែលកើតមាននៅប្រទេសចិនមានការកកបានឲ្យយកទៅប៉ោងទៅទេដែលគ្មានទឹកយកទៅដុតនោះពី3សេខែនក្រោយមកពេលប៉ោងនោះនឹងត្រូវផ្ទុះខ្ទេចតែបើអ្នកយកទៅប៉ោងនោះយកទៅច្រកទឹកឲ្យពេញធំហើយអ្នកយកទៅដុតនោះវានឹងធ្វើឲ្យទឹកមានសភាពក្តៅតែប៉ោងអត់ផ្ទុះទេទោះពេលប៉ោងឬទឹកក្នុងពេលប៉ោងនោះវាមានសភាពក្តៅយ៉ាងណាក៏វាមិនធ្វើឲ្យពេលប៉ោងនោះផ្ទុះដែរដោយសារតែសម្ពាធទឹកវាមានសភាពត្រជាក់ជាងកម្ដៅដែលមានសភាពទាបអញ្ចឹងគេនេះជាការពិសោធន៍មួយដ៏អស្ចារ្យសម្រាប់ការយកទឹកដាក់ក្នុងពេលប៉ោងដែលធ្វើអាចធ្វើសាក់លបងនៅផ្ទះបានដោយខ្លួនឯងបើមិនជឿសាក់ធ្វើតាមនារីហ្នឹងទៅគឺពេលប៉ោងមិនអាចផ្ទុះបានទេដោយសារតែទឹកវាមាននៅក្នុងពេលប៉ោងនោះច្រើនជាងទៀនកម្ដៅដែលដុតបានតិច